Okay, ស្វាគមន៍ ប្រិយមិត្តអ្នកសិក្សានៅមេរៀនអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបសាជាថ្មីខ្ញុំយកពាក្យមែនពាក្យតែគឺថ្ងៃនេះតាក់ទងជាមួយនឹងវើបផាតធឺមមកបរៀនបងប្អូនហើយបានយល់ដឹងឥឡូវដើម្បីកុំឲ្យខាត់ពេកយើងមេរៀនទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុង វើបផាតធឺនដែលខ្ញុំយកមកបរៀនក្នុងស្លាយនេះគឺរីស៊ីស្ទអញ្ចឹងរីស៊ីស្ទប្រែថាប្រឆាំងឬក៏ជំទាស់ អញ្ចឹងទម្រង់របស់វាគឺ resist plus gerund. Gerund ហ្នឹងគឺ verb ing បងប្អូនត្រូវចាំថានៅពេលដែលកិរិយាសព្ទប្រើបន្ទាប់អំពី verb resist ហ្នឹងគឺដាច់ខាតត្រូវប្រើ verb ing. ឥឡូវដើម្បីកុំឲ្យ ខាត់ពេកយើងមករៀនទាំងអស់គ្នាថាតើរបៀបនៃការប្រើវាខុសគ្នាយ៉ាងម៉េច អូខេ តោះឥឡូវមក អូខេ អញ្ចឹងទីមួយគឺ I resist leasing the land to the foreigners. ជាង leasing leasing ហ្នឹងគឺ verb ដើមមកវា lease ប៉ុន្តែដោយសារវាប្រើបន្ទាប់អំពីកិរិយាសព្ទ resist អញ្ចឹងយើងត្រូវបន្ថែម ing នៅក្នុងកិរិយាសព្ទដែលប្រើបន្ទាប់អំពី resist អញ្ចឹង resist ប្រែថាប្រឆាំងឬក៏ជំទាស់ អញ្ចឹងខ្ញុំឲ្យឧទាហរណ៍ថា I resist leasing the land to the foreigners. ខ្ញុំជំទាស់ឬក៏ប្រឆាំងទៅនឹង ការជួលដីទៅឲ្យក្រុមបរទេស he resisted being handcuffed. គាត់ប្រឆាំងឬក៏ជំទាស់ទៅនឹងគេដាក់ខ្នោះដៃ okay he couldn't resist eating the dessert. គាត់នឹងមិនអាចទ្រាំឬក៏មិនអាចប្រឆាំងនឹងការញ៉ាំនៅបង្អែមបានទេគឺត្រូវតែញ៉ាំអញ្ចឹងណា The bank strongly resisted cutting interest rates. ធនាគារបដិសេធយ៉ាងដាច់អហង្ការទៅនឹងការកាត់បង់នៅអត្រាការប្រាក់ Okay, អញ្ចឹង verb ទី 2 គឺ verb pattern ទី 2 គឺ reason ទៅចិត្តនឹងឬក៏អន់ចិត្ត resent. អញ្ចឹង resent ហ្នឹងក៏ plus gerund ដែរ. I resent having to live under his leadership. ខ្ញុំតូចចិត្តឬក៏អន់ចិត្តទៅនឹងការរស់នៅក្រោមការដឹកនាំរបស់គាត់ She bitterly resented being deserted. នាងនឹងតូចចិត្តជាខ្លាំងទៅនឹងដែលគេរត់ចោលទៅនឹងគេរត់ចោល I resent having failed my exam. ខ្ញុំតូចចិត្តនឹងប្រឡងធ្លាក់ណា You resent being scolded. អ្នកតូចចិត្ត ទៅនឹងការគំហកឬក៏គេស្ដីបន្ទោស scold I don't resent being born with my mother. ខ្ញុំមិនតូចចិត្តទៅនឹងការកើតនៅក្នុងយារួមមិនតូចចិត្តដែលកើតជាកូនរបស់ម្តាយរបស់ខ្ញុំឡើយ Okay អញ្ចឹង vocabulary ដែលយើងគូចេះគឺពាក្យ resist ប្រែថាប្រឆាំងឬក៏ជំទាស់ interest rate ប្រែថាអត្រាការប្រាក់ desert រត់ចោល leadership ភាពជាអ្នកដឹកនាំ lease ជួល lease នឹង verb ប្រែទៅជួល but noun ប្រែថាភតិសន្យា resent ទៅចិត្ត scale កំហួរដាក់ឬក៏ស្ដីបន្ទោស handcuff ខ្នោះដៃ handcuff ខ្នោះដៃ okay អរគុណសូមជម្រាបលាហើយកុំភ្លេចចូលមើល subscribe YouTube channel របស់ខ្ញុំបាទផងដើម្បីទទួលបានមេរៀនថ្មីៗអរគុណសូមជម្រាបលា